ីហើយជាមួយនឹងខ្ញុំបាទវិបុលក៏ដូចជា channel ខ្ញុំថាផងដែរអូខេមែនទេផងដែរគឺខ្ញុំមានវីដេអូថ្មីមួយដើម្បីចែកចាយដល់អ្នកនរគ្នាបាទបាទវីដេអូនេះផងដែរគឺវាតកតោទៅទៅនឹងប្រធានបទមួយដែរវាមាននៅលើប្រធានបទអខោមិនស្មោះបាទអូខេបាទអានេះផងដែរគឺវាតកតោទៅនឹងអខោមិនស្មោះទៀតហើយបាទថ្ងៃហ្នឹងគឺចំណងជើងថាអំពីនៃការដាក់ follow នៅលើ account Facebook របស់យើងក៏ដូចជាការបើក follow ឲ្យមានអ្នក follow នៅលើ Facebook របស់យើងបាទអូខេបាទតែសារមួយចំនួនក៏អត់បានចេះបាទបាទអ្នកនរគ្នាតែងតែដឹងហើយបាទគឺការដាក់ follow នៅលើ account Facebook របស់យើងគឺនៅពេលដែលយើងចូលទៅក្នុងaccount Facebook មកពេលឧទាហរណ៍បាទណាដែលយើងចូលមកបាទឃើញអ្នកនរគ្នាឃើញហើយបាទគឺមានចំនួនអ្នក followរហូតដល់2380មនុស្សដែលបាន follow នៅលើ account Facebook របស់គេបាទគឺវាមានលក្ខណៈប្រភេទនឹងបែបនេះគេដូចថាអ្នកមួយចំនួនក៏អត់ដឹងចេះឥឡូវនេះខ្ញុំនឹងប្រាប់ពីចំណុចមួយហ្នឹងដើម្បីឲ្យអ្នកនរគ្នាចេះអូខេឥឡូវយើងចូលទៅមើល account មួយទៀតបាទបាទដូចថា account មួយទៀតគឺដាក់ចូល account ហ្នឹងបាទអ្នកនរគ្នាឃើញហើយបាទចូលក្នុង account ហ្នឹងគឺគេអត់បានដាក់ follow នៅលើ account របស់គេទេបាទគេឥឡូវយកមកខាត់ពេកយូរតែព្រោះអ្នកនរគ្នាអូខេអូខេឥឡូវអ្នកនរគ្នាចូលមកដល់ account របស់អ្នកនរគ្នាហើយអ្នកនរគ្នាចូលទៅក្នុងកន្លែងតាំងខា Facebook បាទសូមចែកចាយផងដែរអូខេបាទកន្លែងតាំងខាបាទអូខេគឺកន្លែង setting បាទអ្នកនរគ្នាចុចនៅលើកន្លែង333នឹងមកបាទសញ្ញាបន្ទាត់3នឹងអូខេចុចទៅលើនេះអូខេហើយអ្នកនរគ្នាចូលទៅក្នុងsetting អ្នកនរគ្នារក setting មកចុចទៅ setting បាទ setting privacy អ្នកនរគ្នាចុច setting មកបាទវីដេអូនេះគឺវាខ្លីទេអូខេអ្នកនរគ្នាអូឡើងលើបាទអូខេគឺវាមានគ្រប់ទាំងអស់ទាំងដល់សម្រាប់ account Facebook មួយមួយគឺវាមានពាក្យថា backlist ផងបាទប្រសាមានប្រូមួយគាត់ចូលខ្ញុំថាបាទព្រីផុសរបស់ខ្ញុំហើយអត់មានបាទអូខេប្រូឯងចូលមើលក្នុង account ទីរបស់ប្រូឯងហើយនេះប្រហែលជាប្រូឯងបានឃើញវីដេអូនេះគឺប្រូឯងចូលមើលវាឲ្យល្អហើយបាទគឺវាមានគ្រប់ account របស់ខ្ញុំបាទគឺនឹងបាទអត់ព្រីផុសនេះអត់ចុចលើវាអូខេបាទឥឡូវខ្ញុំនឹងប្រាប់ពីរបៀបនៃការបើកបាទឥឡូវដោយសារតាម Facebook របស់ខ្ញុំគឺខ្ញុំបានបើកហើយគឺមិនសិនតែយើងដាក់ friend ន័យថាយើងបែបមិនសិនតែយើងដាក់បាក់ please គឺបានន័យថាយើងបើកបាក់ friend របស់យើងមើលខាងលើ who can follow me អាច follow របស់អ្នកតាមតាមនរណាខ្លះអាច follow ខ្ញុំអូខេឥឡូវខ្ញុំដោយសារខ្ញុំបើកអ្នកគ្នាត្រូវចាំថាអ្នកគ្នាត្រូវតែយកពាក្យថាបាក់ please នេះកន្លងគឺបាក់ pleaseគឺអ្នកអរគ្នាទៅយកពាក្យមកភ្លេសមកភ្លេសគឺយករូបផែនដីទាំងអស់ទាំងនោះបន្ទាប់មកខាងក្រោយនេះអ្នកអរគ្នាទៅចុចបើកបាទអូខេឥឡូវអ្នកអរគ្នាទៅមើលអរគ្នាបាទបន្ទាប់ពីអ្នកអរគ្នាចុចបើកហើយអ្នកអរគ្នាបាទនឹងឃើញវាលោតនៅខាងក្រោមaccount Facebook របស់យើងក៏ដូចជា profile Facebook របស់យើងផងដែរគឺវាលោតបែបហ្នឹងបាទគឺ follow ដោយមនុស្ស475បាទអូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនរគ្នាក្នុងពេញចិត្តនៅវីដេអូមួយនេះអូខេជាចុងក្រោយនេះសូមអ្នកនរគ្នាជួយចុច like ចុច subscribe បាទហើយដាក់រូបដំណឹងផងដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំបាទអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ